ការរោគទុរបាក់នេះឯងបង្ហាញថាស្ដីជំងឺរបស់យើងពិតប្រកបឃើញគាត់លើកឡើងអំពីគេដាក់មេក្រូទៅដាក់មកផ្ទះគាត់ហើយថាគាត់មិនក៏ជឿលើព្រះគេព្រះខ្លួនឯងមិនជឿបាទដោយសារតែនៅក្នុងភូមិស្រុកបងប្អូនទាំងស្រាប់ហើយគឺគំនិតនៃការយល់ដឹងចោលប្រកាន់ថាអ្នកជឿព្រះយេស៊ូវគ្រីស្ទបបងថាយើងអ្នកជឿព្រះអង្គទៅជឿលើព្រះផ្សេងជម្រាបសួរបងប្អូនរួចចំណិនដល់អ្នកគ្នានៅក្នុងវីដេអូនេះខ្ញុំចាំរីអេបើថានិយាយបន្ថែមទៀតអំពីទីបន្ទាល់របស់លោកអមម្នាក់ដែលខ្ញុំថតនៅស្វាយរៀងដូច្នេះបងប្អូនអាចតាមដានមើលជាមួយគ្នាហើយខ្ញុំនៅមានអ្វីខ្លះដែលចង់លើកឡើងនៅក្នុងវីដេអូនេះបន្ថែមទៀតបាទសូមសម្ដាប់ទាំងអស់គ្នានៅក្នុងរៀននោះគឺខ្ញុំដំបូងខ្ញុំដូចនឹងដកអំពីមិត្តភក្តិរកឡើទេណាឬពីមិត្តភក្តិរកឡើខ្ញុំដែលមុននឹងជឿព្រះយេស៊ូវនេះគឺប្រពន្ធខ្ញុំបានជឿ2ឆ្នាំមុនបាទដល់ប្រពន្ធខ្ញុំបានជឿ2ឆ្នាំមុននោះក៏ខ្ញុំបានដូចក្រុមលើកថាមិនថាមានមានដែរឬជាកម្មមានមានមានក្នុងនោះគឺកម្មមានមានខ្ញុំធំជាទីមិនអត់មិនមែនជាណាប់នេះមានទេគឺណាប់នេះមាននោះគេនិយាយថាខ្ញុំជឿព្រះគេព្រះគ្រូឯងមិនក៏មិនជឿគេបងបងមីក្រូដាក់ដាក់មកមុខតើខ្ញុំថាព្រះឯងកុំជឿមកតែជឿតែព្រះគេក៏ប៉ុន្តែដែលខ្ញុំលើដំណឹងល្អអំពីព្រះយេស៊ូវខ្ញុំលើយូរហើយខ្ញុំលើតាំងពីឆ្នាំ1963ខ្ញុំស្ដាប់តាមវិទ្យុអូតារីបាទដល់ពេលខ្ញុំដាក់តាមវិទ្យុអូតារីនេះវិទ្យុអេអេអេនេះមានប្រាញ់ខ្ញុំចាប់បានហើយនេះបាទដូច្នេះខ្ញុំលើតាមនោះខ្ញុំនឹកឃើញថាមុនដំបូងខ្ញុំភ័យខ្ញុំបាយតានិយាយតែជួគគេយកទៅវាយនៅគោលឯណាជាប់ឆ្កាងចឹងដល់ខ្ញុំមើលមើលកັບតែមរេមែនទេបែរជាជួមកចង់ក្រុមមនុស្សតាមិនព្រះជាជួមិននេះតែជកឆ្លាប់ជួនៅលើជើងឆ្កាងអឺរីឯប្រានេះនេះអរិយមូលគេអាយុគេវត្តមានតែប្រឡំគេចង់បានរបស់គេចង់ធ្វើជាធំចង់ធ្វើជាឯងនឹងអ្នកមានអំណាចអ្នកឯងនឹងត្រាស់ដឹងហើយដល់ចឹងខ្ញុំនឹកឃើញថាខ្ញុំសម្រេចចិត្តថាងុកពីឆ្នាំប្រពន្ធខ្ញុំជឿហើយខ្ញុំពីរឆ្នាំមកខ្ញុំជឿនឹងអាចជឿនឹងលោកគ្រូហើយតម្រង់តែបានចេះអានេះមើលកពីនឹងហើយអត់ខ្ញុំមុនដំបូងខ្ញុំគិតដឹកអានេះអេចាយគិតដឹកអេចាយមានគេកពីគេនោះបើជាគេលក់យ៉ាងកពីទីចាស់គេលក់ដល់ចឹងខ្ញុំយកមើលដល់ខ្ញុំយកមើលគុនតែគេដាក់លោកក្បាច់ដាក់នេះកម្មណាំងនេះវិញនេះឯងបានអមតាំងចុះចុះចិត្តតែមើលអូយមើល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 ចុះមើលឡើងមើលចុះមើលឡើងគ្រូដល់ពេលដែលខ្ញុំបានចេះចាំព្រះកពីទីជួលទីជួលខ្ញុំចាប់ព្យាយាមមើលមើលមើលតោះតាបានយកដល់ថ្ងៃនេះបាទខ្ញុំបានជឿព្រះយេស៊ូវហើយនឹងក៏តើកាលពីខាងដើមដល់ខ្ញុំជឿបានជឿព្រះយេស៊ូវជីវិតខ្ញុំវាមានការតាំងដានដែរខ្ញុំជឿលុយគេខ្ញុំជឿអីច្រើនណាស់ដល់ពេលខ្ញុំបានជឿព្រះយេស៊ូវទៅនឹងខ្ញុំចេះមានកំណត់មួយនាំប្តីប្រពន្ធនឹងរស់ស៊ីចេះតែសំលុយសំប្រាក់ខ្ញុំដោះគេរួចប្រពន្ធខ្ញុំជឿខ្ញុំជប់ជឿគេតាមទៅលៀនខ្ញុំតាមបានរស់អីទេចំណាហ្នឹងហើយអាចខ្ញុំទាំងចោលចំចំចំតរលក់មន់រត់ទីអីរោទីអីតិចតួចដាំដាច់ទៅឥឡូវខ្ញុំដោះរួចគេបាន3ឆ្នាំមកបាទរួចគេបាន3ឆ្នាំខ្ញុំមានចិត្តបងប្អូនណាអីទៀតទេមានតែគេចិត្តខ្ញុំវិញមានគេខ្ចីវិញមាន
តាំងពីខ្ញុំជឿព្រះយេស៊ូវឥឡូវបងប្អូនទាំងអាចារ្យវត្តទាំងអីដែលឃើញខ្ញុំលើកដៃជាព្រះសុំទោសបើថាអូនណាបងតាពីខាងមុនបងមានពាក្យអីខ្ញុំនិយាយអីទៅក៏កូនចូលទៅបងកាន់តែអីទៅអរខ្ញុំបងកាលនៅក្នុងពវេលមានយល់ហើយខ្ញុំមិនដឹងថាបងអាចជឿព្រះយេស៊ូវនឹងហើយបងឯងណែមានជីវិតភ្លឺថ្លាដល់ចប់ថ្ងៃនឹងទេឲ្យណាមួយទៀតបងឯងនិយាយនឹងយល់ប្រាប់ខ្ញុំថាអ្នកជឿព្រះយេស៊ូវមិនរាល់ឆ្លោះគ្នាណាគឺគេអាចឆ្លោះគ្នាទេអ្នកជឿព្រះយេស៊ូវតែរៀនទៅសោតមិនដែរចង់បានឬចង់បានកាក់ចង់បានអីទៅគឺចង់បានតែតែក្តីចង់ព្រោះមកពីព្រះចង់បានចំណេញមកពីព្រះដែលព្រះបងរាប់បងអាយុជីវិតរាប់បងរូបកាយដែលមកយូរកំណត់មកជាមនុស្សដើម្បីសង្គ្រោះនៃមនុស្សលោកមុននឹងព្រះអង្គបានសង្គ្រោះយើងបានមកប៉ុណ្ណឹងព្រះអង្គបូជាជីវិតមកព្រះអង្គជាមហោដាមណាគេវាយគេចាក់ក៏ព្រះអង្គអត់មានគំត្រកំសុំបីអីគេវាយយ៉ាងណាក៏ដោយព្រះអង្គបានស្រែកទៅវត្តបិណ្ឌាទីដល់បិណ្ឌាកំយកទៅបិរិទ្ធអីព្រោះគេអត់ចន់យល់គេអត់ចន់ដឹងហើយបើលោកឯងបានយល់គ្នាមិនមែនទេខ្ញុំដឹងថាប្រកបទីតគេវិញហើយមិនមកព្រះយេស៊ូវអត់ទេហើយព្រះយេស៊ូវគឺព្រះមានតែមួយទេណាគេយល់ខ្ញុំដល់ព្រះមានតែមួយអត់មានប្រពន្ធមានកូនទេចុះខ្ញុំដល់ព្រះយេស៊ូវអត់មានប្រពន្ធទេអត់ព្រះយេស៊ូវក៏អត់មានឪពុកដែរឪពុកបងព្រះយេស៊ូវគឺមានបងបងបីដែរនៅក្នុងឋានយុគទេប៉ុន្តែមកឋានកណ្ដាលអត់មានព្រះអង្គចាត់ធៀបដល់ទីញាននេះជាមួយនឹងនាងម៉ារីជាស្រីកមុំទេជីវិតក្នុងជីវព្រះយេស៊ូវមុនដំបូងពិបាកណាស់ពិបាកមែនគឺទៅប្រកាសព្រមជំនុំគេជេរខ្ញុំគេប្រតិចខ្ញុំខ្ញុំដល់មិនដឹងខ្ញុំថាអរគុណហើយតែជេរហើយតែដឹងហើយដឹងឈ្មោះព្រះយេស៊ូវអរគុណបងអរគុណបងអូនហើយថាព្រះគេហើយថាព្រះអីគេក៏ដល់អោតាឯងថាពញាមព្រះយេស៊ូវអរគុណបងព្រោះអីព្រះយេស៊ូវអត់មានដាក់ឈ្មោះទេអបអងព្រះយូគឺបងព្រះយូបានហើយបានស្គាល់តែពញាមព្រះអង្គប៉ុណ្ណឹងក៏អរគុណហើយនឹងជីវិតរបស់ខ្ញុំគ្រូខ្ញុំនិយាយត្រង់ទាំងមកដែរឥឡូវនេះវាតែខ្ញុំទៅណាក៏ខ្ញុំទៅដល់ខ្ញុំមិនមិននឹងទៅឆ្វាយគុំតែពីណប់លេខពួកខ្ញុំហាងចៅគ្រប់ពីណប់នឹងបងបងបាត់ឆ្នាជាបងប្អូនគ្រប់គ្រប់ក្រុមជំនុំខ្ញុំគេទៅរោស៊ីអីអស់ខ្ញុំនឹងទៅអញគុំណប់បាទហើយខ្ញុំក៏ដូចគ្នាយោបល់ឯនេះវាឆ្ងាយដែរគឺមានតាប៉ុណ្ណឹងគេប៉ុណ្ណោះចង់ផ្ដាំទៅបងប្អូនទាំងអស់កុំជឿពាក្យគេថាអីព្រះគឺព្រះឯងអីណែព្រះយេស៊ូវតែដាច់ទីប្រាប់មិនបងប្អូនតែខ្លួនជឿទៅលុតជឿទៅអត់ខុសទេមកអត់ខុសទេកុំជឿបោដល់បងប្អូនទាំងអស់តែអ្នកជឿព្រះយេស៊ូវនឹងអ្នកមិនទាន់ជឿសូមឲ្យអ្នកសុខភាពល្អគុណព្រះអង្គដែលបងប្អូនបានមើលទីមន្ទល់របស់គាត់ខ្ញុំអត់ចាំឈ្មោះគាត់ប្រមាណទេដូចឈ្មោះសាលីហើយទ
ីមតនេះវាលើកទៅចិត្តខ្ញុំមែនតែនខ្ញុំជាអ្នកថតទីមតក៏ដឹកផ្ទាល់ហើយបងប្អូនមើលពីគាត់គឺគាត់អស់ថ្មីលេងអត់មានថ្មីទៀតទេគឺគាត់ចាស់អញ្ចឹងពេលដែលបងប្អូនស្ដាប់ប្រហែលជាពិបាកសម្រាប់បងប្អូនក្នុងការស្ដាប់ហើយខ្ញុំក៏ពិបាកដែរអញ្ចឹងខ្ញុំអរគុណព្រះអង្គសម្រាប់សេចក្ដីជំនឿរបស់គាត់ហើយគាត់ជឿព្រះអង្គទោះបីជាមានការបៀតបៀនហើយគាត់នៅខាស្លារៀងជាកន្លែងមួយដែលខ្ញុំទៅហើយតំបន់នោះបែបសញ្ញាខ្លាំងមែនទែនពេលខ្លះខ្ញុំគិតថាវិហាររបស់ខ្ញុំដែលខ្ញុំកំពុងបម្រើគឺវាលំបាកប៉ុន្តែដល់ពេលដែលទៅជួបបងប្អូនរួចជំនឿយើងនៅទីនោះគឺវាមានការប៉ះពាល់ហើយឃើញពីសេចក្ដីជំនឿនិងការតស៊ូការបៀតបៀនការបៀតបៀនការដែលគាត់ត្រូវគេស្អប់រងទុក្ខលំបាកនៅវីដេអូបន្ទាប់បងប្អូននឹងឃើញអំពីការដែលគាត់ចែកចាយអំពីការទុក្ខលំបាករបស់គាត់ក្នុងនាមគាត់ជាអ្នកជឿព្រះយេស៊ូវគ្រីស្ទនៅខែរបស់គាត់ហើយគាត់ចេះឈឺមែនទែនបងប្អូនឃើញហើយអំពីការដែលគាត់រងទុក្ខនៅក្នុងសេចក្ដីជំនឿនេះជាការមួយដែលបញ្ជាក់ថាជំនឿលើព្រះយេស៊ូវគ្រីស្ទមិនមែនជាជំនឿដែលយើងគ្មានការរងទុក្ខទេការរងទុក្ខនៅក្នុងសេចក្ដីជំនឿរបស់ព្រះយេស៊ូវគ្រីស្ទព្រះយេស៊ូវផ្ទាល់បានមានបន្ទូលហើយអស់ហើយប្រាប់យើងក្នុងនាមយើងជាអ្នកជឿព្រះអង្គគឺយើងមានការបៀតបៀនត្រូវគេស្អប់នៅក្នុង1ពេត្រុសក៏បានបញ្ជាក់ប្រាប់យើងថាបើសិនជាយើងត្រូវគេបៀតបៀនដោយឈ្មោះយើងជាគ្រីស្ទៀននៅបញ្ជាក់ថាយើងជារបស់ផងព្រះអង្គទី1យើងបញ្ជាក់ថាយើងមិនមែនជារបស់ផលកីយើងជារបស់ផងព្រះអង្គហើយមានព្រះវិញ្ញាណបរិសុទ្ធគង់នៅជាមួយនេះឃើញពីអ្នកជឿព្រះអង្គដំបងសាវកពលសាវកផ្សេងផ្សេងទៀតដែលយើងអាននៅក្នុងព្រះគម្ពីរសុទ្ធតែជួបការបៀតបៀនទាំងអស់ការបៀតបៀនឆ្លុះបញ្ចាំងក្នុងជីវិតរបស់យើងថាយើងជាកម្មសិទ្ធិរបស់ផងព្រះសេចក្តីជំនឿដែលដឹងថាពិតប្រាកដពិតជាជឿលើព្រះយេស៊ូវគ្រីស្ទពិតមែនគឺតាមរយៈការបៀតបៀនមានគ្រូបោះសាត់អ្នកជឿព្រះអង្គខ្លះគាត់អត់ចង់មានការបៀតបៀនទេដូច្នេះបានជាពួកគាត់មិនដាល់បាក់មាត់ប្រកាសដំណឹងល្អហាមាត់និយាយប្រាប់គេពីព្រះយេស៊ូវទេពីពួកគាត់ខ្លាចការបៀតបៀនគាត់អៀនខ្មាស់ដោយសារជំនឿលើព្រះយេស៊ូវគ្រីស្ទប៉ុន្តែសម្រាប់លោកអ៊ំមិនដូច្នោះទេគាត់បង្ហាញប្រាប់ឃើញគាត់លើកឡើងអំពីគេដាក់មេក្រូទៅដាក់មុខផ្ទះគាត់ហើយថាគាត់មិនក៏ជឿលើព្រះគេព្រះខ្លួនឯងមិនជឿបាទដោយសារតែនៅក្នុងភូមិស្រុកបងប្អូនទាំងស្រាប់ហើយគឺគំនិតនៃការយល់ដឹងចោលប្រកាន់ថាអ្នកជឿព្រះយេស៊ូវគ្រីស្ទបបបងថាយើងអ្នកជឿព្រះអង្គទៅជឿលើព្រះផ្សេងព្រះអាមេរិកាំងមិនជឿព្រះខ្មែរអីចឹងទៅអញ្ចឹងនេះជាផ្នែកមួយដែលគាត់បានលើកឡើងពីការដែលបៀតបៀនការបៀតបៀនវាមិនមែនត្រឹមតែពាក្យសម្ដីទេមានទីមន្ទោបងប្អូនខ្លះទៀតត្រូវគេគប់លំថ្មត្រូវគេជេរប្រមាថត្រូវគេកាត់កាល់ចោលមិនរាប់រងអីផ្សេងផ្សេងនេះជាការមួយដែលយើងជាគ្រូបោះសាត់ឆ្លងកាត់សម្បិតតែជីវិតរបស់ខ្ញុំក៏ឆ្លងកាត់ការអញ្ចឹងទីមន្ទោនេះវាជាការស្អាងលើកទឹកចិត្តបងប្អូនក្នុងសេចក្ដីជំនឿជាពិសេសអ្នកជឿព្រះអង្គដូចគ្នាដែរឲ្យបន្តដំណើរទៅមុខទៀតទោះបីជាយើងឆ្លងកាត់ទុក្ខលំបាកចូលរាប់ទុក្ខលំបាកដែលយើងរងទុក្ខនៅក្នុងសេចក្ដីជំនឿលើព្រះយេស៊ូវគ្រីស្ទគឺជាពោជាបញ្ជាក់ជាការមួយដែលបញ្ជាក់ថាបងប្អូនជារបស់ផងព្រះអង្គយើងមិនមែនជាកម្មសិទ្ធិរបស់លោកីទេពីព្រោះលោកីនិងយើងជាគ្រីស្ទានគឺខុសគ្នាដាច់ដោយឡែកដូច្នេះបានជាលោកីមិនចូលចិត្តយើងដូច្នេះយើងអរព្រគុណព្រះអង្គសម្រាប់ការរងទុក្ខលំបាកការរងទុក្ខលំបាកនេះឯងបង្ហាញថាសេចក្ដីជំនឿរបស់យើងពិតប្រាកដអរគុណព្រះអង្គមែនទែនសម្រាប់ទីមន្ទនេះសង្ឃឹមថាបងប្អូននឹងលើកបានទទួលការលើកទឹកចិត្ត
ហើយនៅវីដេអូបន្ទាប់ទៀតនឹងមានការលើកឡើងពីបទពិសោធន៍ផ្សេងៗទីបន្ទាល់ពីរបៀបដែលព្រះធ្វើការនៅក្នុងជីវិតរបស់ពួកគាត់ថែមទៀតហើយអរគុណប្រោសជួបនៅវីដេអូក្រោយៗ